បាទបងប្អូនទាំងគ្នានេះគឺជាម៉ាស៊ីនលាងចានរបស់ពួកយើងមានច្រើនខ្នាតច្រើនទំហំងាយស្រួលបងប្អូនជ្រើសរើសហើយថ្ងៃនេះក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងគ្នាពីវីដេអូម៉ាស៊ីនលាងចានពណ៌សនេះនិងពណ៌ទឹកប្រាក់អញ្ចឹងសម្រាប់ពណ៌ទឹកប្រាក់និងពណ៌សទំហំប៉ុនគ្នាទេដែលសមាជិកចាប់ពី2នាក់ដល់8នាក់អញ្ចឹង model វាគឺ S05 និង S07 តោះឥឡូវយើងមើលខាងក្នុងតែម្ដងទៅនេះខាងក្នុងណាអញ្ចឹងខាងក្នុងយើងអាចរៀបចានចន្លោះពី20ទៅ30ចាននេះគឺជាកន្លែងប្រឡោះដែលយើងដាក់ចានតប៉ែតបងប្អូនទាំងគ្នាហើយកន្លែងនេះគឺយើងកន្លែងដាក់ចានទឹកជ្រលក់ចានកឡងឬក៏ឆ្នាំងតូចតូចៗផ្សេងៗហើយនេះកន្លែងដែលយើងដាក់ចានតប៉ែតតូចតូចនេះកន្លែងដែលយើងដាក់ចង្កឹះដាក់សមដាក់លាព្រីអីផ្សេងៗនេះគឺជាកន្ត្រកវាមួយហើយខាងលើនេះដូចគ្នាដែរជាកន្លែងដែលយើងរៀបចំដាក់ចានទឹកជ្រលក់ចានតប៉ែតចានអីតូចតូចហ្នឹងគឺយើងដាក់ខាងលើនេះហើយកន្លែងនេះគឺយើងអាចដាក់សម អឺសាព្រាក៏ដូចជាចង្កឹះផ្សេងៗវាមានពីរជាន់នេះខាងក្នុងវាហើយទំហំរបស់វាហ្នឹងកម្ពស់វា60តតឹងវាហ្នឹង50បងប្អូនទាំងគ្នាអញ្ចឹងលំមដែលបងប្អូនគ្រួសារតូចដែលចង់បានជួយទៅប្រើប្រាស់បងប្អូនអាចជ្រើស model នេះបានហើយ model នេះគឺយើងអាចដាក់ចានចន្លោះពី20ទៅ30ចានដែរអញ្ចឹងណាបងប្អូនទាំងគ្នាហើយទំហំរបស់វាល្មមក្នុងការដាក់លើកន្លែងចិត្តឡាបូលាងដៃរបស់ពួកយើងអញ្ចឹងយើងអាចដាក់លើអញ្ចឹងបានហើយវាមានពណ៌ទឹកទឹកប្រាក់មួយពណ៌សនេះគឺពណ៌សហើយនេះពណ៌ទឹកប្រាក់អញ្ចឹងបងប្អូនអាចជ្រើសរើសបានសម្រាប់ពីរ model ហ្នឹង OK អញ្ចឹងវីដេអូហ្នឹងគឺមានប៉ុណ្ណឹងទេបងប្អូនទាំងគ្នា។